បាទសូមគោរពដូចជំរាបសួរតើពុកម៉ែបងប្អូននិងប្រុសស្រីតាលយើងនឹងតើពុកម៉ែបងប្អូនអ្នកខ្លះគឺកំពុងតែមានបញ្ហាភ្នែកនឹងហើយតើពុកម៉ែបងប្អូនអ្នកខ្លះគឺកំពុងតែស្វែងរកផលិតផលយកមកប្រើប្រាស់តើពុកម៉ែបងប្អូនអ្នកខ្លះប្រើប្រាស់ផលិតផលអស់ច្រើនអត់បាត់អត់ធូរពុកម៉ែបងណាថ្ងៃនេះខ្ញុំបាទយកផលិតផលរបស់សហរដ្ឋអាមេរិកម្យ៉ាងដែលមានឈ្មោះថាទឹកបន្តភ្នែក Queen Night Queen Night នេះជាផលិតផលរបស់សហរដ្ឋអាមេរិកនាំចូលដោយក្រុមហ៊ុន Ken Queen World សម្រាប់ពុកម៉ែបងប្អូននិងប្រុសស្រីលោកតាលយើងដែលកំពុងតែមានបញ្ហាភ្នែកណាពុកម៉ែបងប្អូនអាចមកសាកល្បងប្រើបានជាមួយទឹកបន្តភ្នែក Queen Night ពុកម៉ែបងណាសម្រាប់ទឹកបន្តភ្នែក Queen Night ខ្ញុំបញ្ជាក់សម្រាប់ពុកម៉ែបងប្អូនមានបញ្ហាជំងឺខ្វាក់មាន់ពុកម៉ែបងណាខ្វាក់មាន់ពីកំណើតក៏ពុកម៉ែបងប្អូនអាចប្រើបានពាក់ព័ន្ធជាមួយពាក់បាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាជំងឺខ្វាក់មាន់ពីកំណើតពុកម៉ែបងប្អូនដែលមកសាឡាបងប្រើបានជាមួយទឹកបន្តភ្នែក Queen Night ពុកម៉ែបងណាសម្រាប់ពុកម៉ែបងប្អូននំប្រោអំស្រីលោកតាលោកយាយណាដែលកំពុងតែមានបញ្ហាភ្នែកជាភ្នែកឡើងបាយដកកន្ទុយថ្លែមភ្នែកព្រិលភ្នែកស្វាងចាញ់ពេលថ្ងៃភ្នែកស្ងួតភ្នែកមាស់អាឡែស៊ីភ្នែកឬមូកអាសាហូរទឹកភ្នែកពុកម៉ែបងណាអញ្ចឹងពុកម៉ែបងប្អូនអាចមកសាឡាបងប្រើបានជាមួយទឹកបន្តភ្នែក Queen Night នេះពុកម៉ែបងណាសម្រាប់ពុកម៉ែបងប្អូននំប្រោអំស្រីលោកតាលោកយាយដែរលងឹតភ្នែកដែលសាភាពចាស់ជរាលងឹតភ្នែកដែលសាទឹកនំផ្អែមលងឹតភ្នែកដែលសាបញ្ហាលើឈាមពុកម៉ែបងប្អូនឯងមិនសាឡបងប្រើបានដូចគ្នាជាមួយទឹកបន្តភ្នែក Queen Night នេះពុកម៉ែបងណាសម្រាប់ទឹកបន្តភ្នែក Queen Night ជាផលិតផលមួយដែលល្អមែនទែនពុកម៉ែបងណាជាផលិតផលលេខ1គឺមានការទទួលស្គាល់ច្រើនមែនទែនពីវិជីវរដ្ឋប្រជាជនកម្ពុជារបស់យើងនឹងឲ្យពុកម៉ែបងប្អូនខ្លះគាត់បានទស្សនាវីដេអូនេះហើយក៏បានប្រើប្រាស់ជាសះស្បើយហើយសម្រាប់ពុកម៉ែបងប្អូនថ្មីថ្មីពុកម៉ែបងប្អូនអាចចូលទស្សនាវីដេអូនេះបន្ថែមបានណាសម្រាប់ទឹកបន្តភ្នែក Queen Night នេះក្នុងម្ដងនេះពុកម៉ែបងប្អូនណាគឺមានចំណុះ15 ml ពុកម៉ែបងប្អូនអាចប្រើប្រាស់រយៈពេលពី1ខែកន្លះទៅ2ខែកន្លះសម្រាប់ការប្រើប្រាស់មួយថ្ងៃយើងប្រើតែម្ដងទេពុកម៉ែបងប្អូនណានឹងឲ្យមួយថ្ងៃប្រើម្ដងទេមុនពុកម៉ែបងប្អូនចូលសម្រានហើយសម្រាប់ការប្រើប្រាស់ស្រួលមែនទេពុកម៉ែបងប្អូនណាសម្រាប់ទឹកបន្តភ្នែក Queen Night ជាប្រភេទដបថ្មពុកម៉ែបងប្អូនណាជាប្រភេទដបថ្មពុកម៉ែបងប្អូននឹងឲ្យពុកម៉ែបងប្អូនមួយចំនួនគាត់ឆ្ងល់គាត់ព្រួយនឹងឲ្យពុកម៉ែបងប្អូនមួយចំនួនគាត់ឆ្ងល់ថាជាទូទៅគាត់ជឿតាមទីផ្សារបច្ចុប្បន្នគឺទឹកបន្តភ្នែកភីច្រើនជាដបជ័រពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនបន្តអញ្ចេះពុកម៉ែបងប្អូនណាប៉ុន្តែសម្រាប់ទឹកបន្តភ្នែក Queen Night ក៏អត់ទេពុកម៉ែបងប្អូនណានឹងឲ្យសម្រាប់ការប្រើប្រាស់ពុកម៉ែបងប្អូនមូលញាពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនមូលដបវានឹងឲ្យពេលពុកម៉ែបងប្អូនមូលមកនឹងឲ្យអញ្ចឹងវាមានជាប់តុនខាងលើនេះពុកម៉ែបងប្អូនវាមានជាប់តុនខាងលើពុកម៉ែបងប្អូនច្បាច់មកពុកម៉ែបងប្អូនណាវានឹងជក់ទឹកតាមកំពង់ខាងក្នុងនេះពុកម៉ែបងប្អូនណាទឹកខាងកំពង់ខាងក្នុងហ្នឹងអញ្ចឹងពេលពុកម៉ែបងប្អូនដាក់លើភ្នែកពុកម៉ែបងប្អូនគ្រាន់តែច្បាច់មកពុកម៉ែបងប្អូនណានឹងឲ្យពុកម៉ែគាត់ច្បាញ់មកនឹងឯងវាស្រក់តក់តក់មកចាហៀងមួយដំណក់ខ្ញុំបញ្ជាក់ពុកម៉ែប្រាប់មួយចំហៀងមួយដំណក់ពុកម៉ែប្រាប់ណាហើយសម្រាប់ប្រសិទ្ធភាពវិញគឺត្រឹមតែ3ថ្ងៃទៅមួយសប្តាហ៍ពុកម៉ែបាទសម្រាប់ប្រសិទ្ធភាពវិញគឺត្រឹមតែ3ថ្ងៃទៅមួយសប្តាហ៍ពុកម៉ែបងប្អូននឹងដឹងប្រសិទ្ធភាពឲ្យតាក់ទោជាមួយទឹកបន្តភ្នែក Queen Night នេះនឹងឯងពុកម៉ែបងប្អូនមួយចំនួនក៏តែសួរខ្ញុំថាតើប្រើជាមួយផលិតផលទឹកបន្តភ្នែក Queen Night នេះមានការប៉ះពាល់ទៅដល់ភ្នែកអត់ណានឹងឯងមានការតមកនឹងឯងពុកម៉ែបងប្អូនជាការពិតពុកម៉ែបងប្អូនណាសម្រាប់ទឹកបន្តភ្នែក Queen Night នេះពុកម៉ែបងប្អូនប្រើពុកម៉ែបងប្អូនជឿមានការតមពុកម៉ែបងប្អូនជឿមានការតមណានឹងឯងសម្រាប់ផលិតផលនេះដែរគឺចូលឡាំបូណាចូលឡាំបូតេស្តជាមួយខាងក្រសួងសុខាភិបាលពេញលេញពុកម៉ែបងប្អូនយើងមានច្បាប់អនុញ្ញាតពីខាងក្រសួងពេញលេញអញ្ចឹងពុកម៉ែបងប្អូនប្រើប្រាស់ទៅវាមានសុវត្ថិភាពនិងគុណភាពទៅដល់ភ្នែកពុកម៉ែបងប្អូនហើយខ្ញុំបញ្ជាក់សម្រាប់ផលិតផលនេះដែរជាប្រភេទឱសថពុកម៉ែបងប្អូនជាប្រភេទឱសថព្យាបាលមិនមែនជាប្រភេទអាហារបំពន់ឬមកទឹកសបនិមិត្តគ្រាន់តែថាបតកទៅជួយពុកម៉ែបងប្អូនគ្រាន់តែធ្វើបញ្ជាក់ស្លាស់ណាពុកម៉ែបងប្អូនណានឹងគេហៅទឹកសបនិមិត្តឬមកទឹកបំពន់ណាពុកម៉ែបងប្អូនណាហើយប៉ុន្តែសម្រាប់ទឹកបតកប្រេក Queen Night នេះគឺអត់ទេពុកម៉ែបងប្អូនណាវាចូលទៅវាលឿនសម្អាតណាវាលឿនសម្អាតជួយជួសជុលកោសិកាបាត់ភ្នែកពុកម៉ែបងប្អូនឲ្យល្អប្រសើរឡើងធ្វើឲ្យភ្នែកពុកម៉ែបងប្អូនហិតតែល្អប្រសើរផ្សាយជាមួយឡើងពុកម៉ែបងប្អូនណានឹងឲ្យព្យាបាលឲ្យល្អប្រសើរឡើងឲ្យជាសះស្បើយពុកម៉ែបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូនណាដែលកំពុងទស្សនាវីដេអូនេះហើយពុកម៉ែបងប្អូនអាចជួយបានពុកម៉ែបងប្អូនណានឹងឲ្យឬមកពុកម៉ែបងប្អូនមានចង្អុលបន្ថែមមិនពុកម៉ែបងប្អូនអាចសួរបានសម្រាប់លោកទស្សនាខ្ញុំនឹងដាក់លើវីដេអូនេះតែម្ដងពុកម៉ែបងប្អូនណានឹងឲ្យសម្រាប់ទឹកបន្តភ្នែក Queen Night នេះពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនមួយចំនួនគាត់ឆ្ងល់ថាតើយើងប្រើទៅដូចយើង
ការបកឬមួយការវះកាត់អត់ណាដោយសារតែពុកម៉ែពុកមួយចំនួនគាត់ឆ្ងល់ដោយសារការបកឬមួយក៏វះកាត់ហ្នឹងហើយសម្រាប់ការបោះរបស់កវេកាត់ថែតមខ្លួនពុកម៉ែនោះយើងថែតមខ្លួនយ៉ាងអន់ក៏2ខែដល់3ខែដែរបើសិនជាពុកម៉ែបងអត់តមទេវាមានហានិភ័យអាចប៉ះពាល់ទៅដល់ភ្នែកពុកម៉ែបងណាបើសារតែភ្នែកពុកម៉ែបងកាលណាតបោះទៅវាខ្ចីកាលណាតែខ្ចីកាលណាពុកម៉ែបងធ្វើការធ្ងន់ធ្វើភ្នែកពុកម៉ែបងនឹងពាក់ព័ន្ធជាមួយបញ្ហាអស័យឲ្យធ្វើភ្នែកពុកម៉ែបងល្ងឹតណាប៉ុន្តែសម្រាប់ទឹកបន្តភ្នែកគ្មានណាយសម្រាប់ពុកម៉ែបងប្អូនណាគាត់ធ្វើការធ្ងន់ការងារស្រាលគាត់អាចប្រកបការងារបានជាធម្មតាពុកម៉ែបងណាគ្រាន់ថាមួយថ្ងៃក៏បន្តតែម្ដងឯងសម្រាប់ប្រសិទ្ធភាព3ថ្ងៃកំសប្តាហ៍ក៏ដឹងហើយពុកម៉ែប៉ុណ្ណាបើសិនជាពុកម៉ែបងប្អូនប្រើជាមួយទឹកបតោភ្នែកគ្វីណានេះពុកម៉ែប៉ុណ្ណាខ្ញុំបញ្ជាក់យើងមានការតមរបបអាហារមួយចំនួនដែរណាទីមួយយើងតមដូចគ្រឿងសមុទ្រគ្រឿងផ្អាប់ស្គរតំបាំងត្រប់និងម្ទេសហឹរនិងគ្រឿងស្វឹងពុកម៉ែប៉ុណ្ណាហ្នឹងហើយហើយបើសិនជាពុកម៉ែបងប្អូនប្រើជាមួយទឹកបតោភ្នែកគ្វីណានេះបើសិនជាពុកម៉ែបងប្អូនចាំបាច់ពុកម៉ែបងប្អូនទៅធ្វើការណាកន្លែងទីមួយគឺកន្លែងដែលមានពន្លឺថ្ងៃខ្លាំងមានផ្សែងឬមួយក៏មានទលីដូចហុយខ្លាំងមែនតើគាត់ថាទីមទីពុកម៉ែបងប្អូនពាក់វ៉ែនតាខ្មៅពុកម៉ែណាពាក់វ៉ែនតាខ្មៅដើម្បីការពារបាក់តេរីថ្មីថ្មីកុំឲ្យឆ្លងទៅដល់ភ្នែកពុកម៉ែបងប្អូនថ្មីថ្មីពុកម៉ែហ្នឹងហើយព្រោះភ្នែកពុកម៉ែបងប្អូនក្នុងអំឡុងហ្នឹងពុកម៉ែបងប្អូនណាវាងាយនឹងឆ្លងបាក់តេរីថ្មីថ្មីមែនតើអញ្ចឹងបើសិនជាពុកម៉ែបងប្អូនជ្រើសរើសយកហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនជ្រើសរើសយកផលិតផលទឹកបតោភ្នែកគ្មានឲ្យទៅប្រើប្រាស់ពុកម៉ែបងប្អូនពិតជាជាចាក់ជាមិនខានណាពុកម៉ែបងប្អូនណាហ្នឹងហើយបាទចុងក្រោយបើសិនជាពុកម៉ែបងប្អូនអំប្រុសអំស្រីលោកតាលោកយាយណាចាប់អារម្មណ៍លើផលិតផលនេះពុកម៉ែបងប្អូនអាចខំមកបានសម្រាប់លេខទូរស័ព្ទដូចខ្ញុំបញ្ជាក់ហ្នឹងគឺលើវីដេអូនេះ3000តែម្ដងពុកម៉ែបងណាហ្នឹងហើយទីចុងក្រោយសូមអរគុណសូមជូនពរពុកម៉ែបងប្អូនឲ្យជួបតែសំណាងល្អរកស៊ីទទួលទីមានបានគ្រប់ក្រុមគ្រួសារបាទសូមអរគុណសូមជម្រាបលា